លខ្ចលបបោកមកពីទឹងដៃខាងណាតែផ្លូវមិនដឹកផ្លូវមួយនេះខ្ញុំដែរតែម្នាក់ឯងកាលចាប់ផ្ដើមមើលទៅដូចអង្គចាប្រាថ្នាឲ្យដល់ថ្ងៃមុខស្រាប់តែពេលនឹងបែដងរំអុកធ្វើឲ្យគេបានកិច្ចកែផ្លាំងបដូរមិនដូចមុនឈឺពេលខ្ញុំប្រាប់ថាខ្ញុំជឿគេធ្វើមិនលឺវាគឺរឿងដែលអាត្រង់យ៉ាងបាំងកោហងរូបខ្ញុំរហូតមកខ្ញុំធ្វើនេះហើយដោយកំសត់គ្រប់គ្នាឲ្យសន្មត់